សួស្តីឥឡូវនឹងខ្ញុំហ្វ្រីអាដាមស្មីតតអមុនតខ្ញុំប្រាប់ថាខ្ញុំរំលឹកមួយម៉ាត់ពីឧស្សាហកម្មជនបទនិងឧស្សាហកម្មទីក្រុងខ្ញុំបាននិយាយពីឧស្សាហកម្មទាំងពីរហ្នឹងហើយអាដាមស្មីតនិយាយទីនេះខ្ញុំនិយាយអំពីផលដែលកើតចេញពីឧស្សាហកម្មទីក្រុងនិងឧស្សាហកម្មជនបទលើផលវាមកផលវាមុនដំបូងគឺទៅលើវាជាគំនិតរបស់ឈ្មួញចេញពីគំនិតរបស់ឈ្មួញចូលទៅក្នុងគំនិតរបស់អ្នកសិក្សាចេញពីគំនិតអ្នកសិក្សាចូលទៅក្នុងគំនិតរដ្ឋនិងអង្គអធិបតេយ្យចេញពីក្បាលចេញពីគំនិតរបស់រដ្ឋមើលសមុទ្រសួស្តីពីគំនិតរបស់រដ្ឋអង្គអធិបតេយ្យទៅជាគោលនយោបាយរបស់រដ្ឋមួយមួយប៉ុន្តែវានៅសល់អានឹងខ្ញុំបានធ្វើអត្ថាធិប្បាយទៅហើយប៉ុន្តែវានៅសល់មួយទៀតអតិពលរបស់វាផលដែលកើតចេញរបស់វាអឹមហ្វាញ់សេងសមុទ្រផលរបស់វាគឺការផ្លាស់ប្ដូរយុគនិងការផ្លាស់ប្ដូរទ្វីបលោកហើយជួលលោកគ្រូឯងចាំបាញ់និយាយទៅដល់ហ្នឹងភាគច្រើនគឺកែងចង់និយាយរឿងមានក្រហើយប៉ុន្តែអាទីនេះវាបើកពលឹងខួរឲ្យកាន់តែធំហើយកាន់ឲ្យមើលឃើញពីលទ្ធភាពដែលមនុស្សគ្រប់គ្នាអាចបង្កើតផលិតផលពីភពផែនដីដែលកើតចេញមកពីការផ្ទុះឡើងនៅបច្ចេកវិទ្យាជំរាបសួរសេងរតនាបាទលើខ្ញុំរំលឹករីផ្លេបន្តិចបន្តួចពីរឿងឧស្សាហកម្មជនបទនិងឧស្សាហកម្មទីក្រុងបន្តិចហើយចាំបដើខួរយើងពីចំណុចហ្នឹងរុញទៅដល់ផលរបស់វាចុងក្រោយធំហើយដែលធ្វើឲ្យការប្រែប្រួលយុគរបស់មនុស្សនិងទ្វីបរបស់មនុស្សទ្វីបរបស់មនុស្សសូម្បីទ្វីបអាស៊ីយើងហ្នឹងសូម្បីតែកម្ពុជាហ្នឹងក៏មានការប្រែប្រួលមួយធំដែរលើខ្ញុំលើកឧស្សាហកម្មជនបទគឺសំដៅកសិកម្មឧស្សាហកម្មទីក្រុងកសិកម្មវាមានសត្វវាមានដំណាំវាមានស្រូវអង្ករ
សត្វមិនមានជ្រូកមាន់ទាត្រីបកងគូកបីកងានព្រៀបឆ្លុះប្រើក្តាំងវាមានជាមប្រពេអចាំឧត្តមសុស្ដីអញ្ចឹងបលែផ្លៃឈើឧស្សាហកម្មកសិកម្មទាំងអស់ហ្នឹងហើយឧស្សាហកម្មទីក្រុងគឺសំដៅទៅលើផលិតកម្មផលិតកម្មសំដៅការផលិតចេញពីរោងចក្រចេញពីឧស្សាហកម្មចេញជាខោអាវចេញជាกระดาษសួស្តីផនាថ្មីចេញជាស្បៃជើងចេញជាលីអូចេញជាកតាបចេញជាអំបិលប៊ីចេងទឹកត្រីស្ករសចានឆ្នាំងខ្ទះវែកស្ព្រីសុស្ដីភេងនិតបាទអរគុណចេញជាគ្រឿងសំណង់អត់ដៃក្រូស៊ីប្រូស៊ីម៉ងកងគ្រឿងអេឡិចត្រូនិកទូរស័ព្ទកុំព្យូទ័រទូទួសមញេទូតកកសន្តិជាកង្ហោចេញជាគ្រឿងទាំងអស់ឆ្នាំពេទ្យគឺថារហូតចេញជាទីក្រុងទាំងមូលចេញជាផ្ទះថ្មឈរឈរឆ្ងក់ឆ្ងក់ពេញផែនដីហ្នឹងអញ្ចឹងអឧស្សាហកម្មរថយន្តកប៉ាល់ហោះឡានម៉ូតូទំនិញទាំងអស់អញ្ចឹងអាទាំងអស់ហ្នឹងហើយបូកនឹងរចនាបថវាមានសម្ដៅតារបស់វត្ថុដែលយើងផលិតបានចូលរោងចក្រឯងឌីអាតជំនាញសិល្បៈនៅក្នុងរចនាបថពីព្រោះរចនាបថដូចជាសកស្អែរចនាបថបែបស្រែទីក្រុងរចនាបថបែបក្រុងដល់យើងទៅដល់ស្រុកជប៉ុនរចនាបថបែបជប៉ុនហុងកុងរចនាបថបែបហុងកុងដល់ទៅដល់អាល្លឺម៉ង់មានរចនាបថមួយទៀតពួកអឺរ៉ុបដូចជារចនាបថសូវៀតអាល្លឺម៉ង់ហូឡង់ប៉ូឡូញមីឡង់វ៉េនីសអ៊ីតាលីអីចឹងវាមានរចនាបថហើយអារចនាបថហ្នឹងបង្កើតនៅជាឧស្សាហកម្មមួយទៀតគឺឧស្សាហកម្មទេសចរវាបន្ថែមតម្លៃទៅលើផលិតកម្មអចលនទ្រព្យធំអញ្ចឹងអឺបាទសួស្តីបងឈៀងនីអរគុណបងអញ្ចឹងទាំងអស់ហ្នឹងគឺជាឧស្សាហកម្មទីក្រុងហើយផលិតទំនិញបានយកទៅណាដោះដូរពេញពិភពលោកដឹកយកទៅលក់គ្រប់ទ្វីបចេញពីដូចចិនដឹកយកទៅលក់ពិភពលោកជប៉ុនដឹកយកលក់ពិភពលោកអាមេរិកអាល្លឺម៉ង់ដឹកលក់ពិភពលោកអាហ្នឹងទៅជាពាណិជ្ជកម្ម
ចឹងឧស្សាហកម្មទីក្រុងគេផ្ដោតទៅលើអាហ្នឹងផ្ដោតទៅលើផលិតកម្មសិល្បៈហើយនិងពាណិជ្ជកម្មអញ្ចឹងអ្នកធ្វើឧស្សាហកម្មទីក្រុងធ្វើទៅអ្នកធ្វើឧស្សាហកម្មជនបទធ្វើទៅហើយឧស្សាហកម្មទាំងពីរហ្នឹងដោះដូរគ្នាពីដោះហ្នឹងបង្កើតនៅពាណិជ្ជកម្មទីក្រុងពាណិជ្ជកម្មជនបទហូបទាំងអស់គ្នាចែកគ្នាប្រើអានឹងមួយផលរបស់វាគឺអញ្ចឹងអ្នកនៅជនបទអត់ចេះផលិតទាំងអស់ហ្នឹងប៉ុន្តែអ្នកនៅជនបទចេះផលិតឧស្សាហកម្មកសិកម្មផ្គត់ផ្គង់ចិញ្ចៀនកផ្គត់ផ្គង់ជាត្រីសាច់ផ្គត់ផ្គង់ចិញ្ចៀនបន្លែអញ្ចឹងឧស្សាហកម្មទាំងពីរហ្នឹងដោះដូរគ្នារួចអ្នកស្រែឧស្សាហកម្មជនបទត្រូវការសម្លៀកបំពាក់អញ្ចឹងអត់សម្លៀកបំពាក់មិនបានមនុស្សលោកអញ្ចឹងវាត្រូវការដោះដូរគ្នាត្រូវការចានឆ្នាំងត្រូវការលោតអ្នកជនបទត្រូវការអីទៀតអ្នកជនបទត្រូវការត្រាក់ទ័រគ្រឿងចក្រសពបែបយ៉ាងណាហើយកែងចេញពីឧស្សាហកម្មទីក្រុងណាលើត្រូវអ្នកជនបទត្រូវការកង្ហារត្រូវការម៉ូតូត្រូវការឡានត្រូវការអីទៀតទំនិញហូរចេញពីឧស្សាហកម្មទីក្រុងលុកចូលទៅក្នុងឧស្សាហកម្មជនបទទំនិញហូរចេញពីឧស្សាហកម្មជនបទលុកចូលឧស្សាហកម្មទីក្រុងបង្កើតបានជាពិភពផលិតផលដែលកោះបានពិភពផែនដីពីឧស្សាហកម្មនឹងដោះដូរគ្នាដើម្បីហូបដោះដូរគ្នាដើម្បីរស់អញ្ចឹងវាមុនវងចេញពីគំនិតរបស់ឈ្មួញប៉ុន្តែវាចូលទៅក្នុងគំនិតអ្នកសិក្សាហើយចូលទៅក្នុងគំនិតរបស់អង្គអធិបតីចូលទៅក្នុងគំនិតរដ្ឋអញ្ចឹងវាទៅជាគោលនយោបាយហើយវាឲ្យផលនៃការរីកចម្រើនអញ្ចឹងលើបច្ចេកវិទ្យាទុកចេញពីយុគប្រម៉ាញ់ចូលយុគកសិកម្មចូលយុគឧស្សាហកម្មចូលយុគព័ត៌មានវិទ្យាអញ្ចឹងទុះឡើងនៅតាមទីក្រុងប៉ុន្តែវាទៅដល់ជនបទឡានម៉ូតូក៏ទៅដល់ជនបទដែរគ្រឿងអ៊ីនធឺណិតទូរស័ព្ទទៅដល់ជនបទក៏អាចទៅដល់ទូជនបទអំបិលវិជែងទឹកត្រីទឹកស្អីទំនិញឧស្សាហកម្មដទៃទៀតហូរទៅដល់ជនបទអញ្ចឹងឧស្សាហកម្មមួយវាគត់គង់ឲ្យឧស្សាហកម្មមួយឧស្សាហកម្មមួយគត់គង់ឲ្យឧស្សាហកម្មមួយដោះដូរបង្កើតជាពាណិជ្ជកម្មហើយពិភពពាណិជ្ជកម្មឧស្សាហកម្មទាំងពីរហ្នឹងត្រូវតែទ្រទ្រង់គ្នាទៅវិញទៅមកខាងឧស្សាហកម្មមនុស្សក្នុងទីក្រុងមិនអាចខ្វះឧស្សាហកម្មជនបទមនុស្សនៅជនបទមិនអាចខ្វះឧស្សាហកម្មទីក្រុងគត់គង់គ្នាហួយពួកអ្នកនៅជនបទទុះចេញខួរឆ្លាតឆ្លាតដោយសារតែលទ្ធផលរបស់ឧស្សាហកម្មទីក្រុងយើងមើលជាងឡានជាងម៉ូតូជាងទូរស័ព្ទជាងទឹកជាងភ្លើងជាងសំណង់កាយរីកពេញទូទាំងប្រទេសអញ្ចឹងវានាំឲ្យកើតឡើងនៅវឌ្ឍនភាពរបស់ខួរអញ្ចឹងខ្ញុំទាញឧទាហរណ៍មួយងាយនឹងមើលមនុស្សការវិវត្តរបស់ខួរកាលមនុស្សនៅក្នុងយុគប្រម៉ាញ់ម្សិលមិញខ្ញុំបាននិយាយពី
ការដែលផែនដីទៅទីឡោះអត់មានអីមកចេញជាផែនដីសិតទឹកចេញពីផែនដីទឹកចូលទៅដល់ផែនដីគោកប្រហែលមួយភាគជាងមួយភាគបន្តិចសប្តាហ៍ហ្នឹងនៅស្ទឹកទឹកម្លើយឯងចេញពីផែនដីគោកមួយភាគហ្នឹងគឺកើតឡើងជីវិតលើភពផែនដីមានទាំងមនុស្សផងហើយមនុស្សចាប់ផ្ដើមកោះសេដ្ឋកិច្ចដោយឆ្លងកាត់យុគសេដ្ឋកិច្ចពីយុគប្រម៉ាញ់ចូលមកយុគកសិកម្មឆ្លងចេញពីយុគកសិកម្មលើផ្ទុះចូលយុគឧស្សាហកម្មចូលយុគព័ត៌មានវិទ្យាលើយើងមើលមនុស្សនៅក្នុងទ្វីបអាស៊ីនិងអាហ្វ្រិកមួយចំនួនយកខ្មែរយើងជាឧទាហរណ៍ងាយមើលនឹងភ្នែកព្រោះយើងរស់នៅក្នុងហ្នឹងកាលដែលបើសិនណោះបដិវត្តឧស្សាហកម្មផ្ទុះនៅអង់គ្លេសនិងនៅបារាំងនៅអាល្លឺម៉ង់នៅទ្វីបអឺរ៉ុបមានផ្ទុះនៅខ្មែរការបង្កើតឡើងនៅគ្រឿងម៉ាស៊ីនគ្រឿងចក្រគ្រឿងឡានគ្រឿងម៉ូតូគ្រឿងម៉ាស៊ីនទាំងអស់ហ្នឹងគឺវាផ្ទុះចេញពីទ្វីបអឺរ៉ុបមុនប៉ុន្តែឥឡូវវាហូរមកដល់ស្រុកខ្មែរខ្មែរយើងក្រាស់ឡានជើងឡានជើងម៉ូតូក្រាស់ម៉ូតូគ្រឿងអេឡិចត្រូនិកជើងភ្លើងជើងទឹកចេះធ្វើអញ្ចឹងវាផ្ទុះនៅទីនោះប៉ុន្តែវាអត់ឲ្យផលមកដល់ទ្វីបដតីនៅពេលដែលអាបច្ចេកវិទ្យានឹងវាហូរមកដល់ទីណាវានាំបច្ចេកវិទ្យាមកដល់ហ្នឹងវានាំវឌ្ឍនភាពរបស់ខួរមកដល់ហ្នឹងដែរខួររបស់មនុស្សបង្កើតចង់និយាយថាបង្កើតទេពកោសលកតិបណ្ឌិតនៅក្នុងខ្លួនចេញពីខួរបានគោះខួរឲ្យកម្រើកបានជាស្ដែងជាងសំណង់ជាងទឹកជាងភ្លើងជាងឡានជាងម៉ូតូជាងម៉ាស៊ីនត្រជាក់ជាងទូទឹកកកនិងអ្នកជំនាញបោះព្រាតពេញកម្ពុជានិងប្រទេសនៅអាស៊ីដទៃទៀតនិងអាហ្វ្រិកដុសខ្លាំងនៅចិនហើយនៅជប៉ុនប៉ុន្តែនៅកូរ៉េខាងត្បូងនៅកូរ៉េខាងជើងប៉ុន្តែនោះអាឧស្សាហកម្មទាំងនោះវាផ្ទុះដើមទីនៅអឺរ៉ុបនោះនៅអង់គ្លេសបារាំងអ៊ីតាលីអាល្លឺម៉ង់នោះបដិវត្តឧស្សាហកម្មនៅទីនោះវានាំទំនិញឧស្សាហកម្មមកដល់ប្រទេសទាំងឡាយជួខ្មែរយើងបើសិនជាសាក់សួរមើលបើអត់មានឡាននាំចូលម៉ូតូនាំចូលម៉ាស៊ីនត្រជាក់ទូរស័ព្ទកុំព្យូទ័រអស់នឹងនាំចូលប្រហែលជាអត់ចេះធ្វើអាទាំងអស់ហ្នឹងនេះប៉ុន្តែដល់នាំចូលនាំវឌ្ឍនភាពរបស់ខួរនាំវឌ្ឍនភាពរបស់ខ្មែរអញ្ចឹងខ្មែរយើងចេះធ្វើព្រាតនៅលើទីផ្សារបើថាមើលទៅមើលសួរជាងមើលចុចទូរស័ព្ទមិនធ្វើមិនដឹងខួររបស់មនុស្សបដោះបានចង់និយាយចឹងខួររបស់មនុស្សនៅសល់តែមានអីមួយមករុញវឌ្ឍនភាពរបស់ខួរខួររបស់មនុស្សបង្កើតទំនិញបានចំហាយគាត់ពីនោះគួរនាំទំនិញចូលយកមកលក់ឲ្យយើងសោះនាំឲ្យខួរយើងមានការប្រែប្រួលចេះប្រើចេះជួសជុលចេះធ្វើ The power of the core អំណាចរបស់ខួរអញ្ចឹងការផលរបស់បដិវត្តឧស្សាហកម្មគឺអញ្ចឹងផលរបស់បដិវត្តបច្ចេកវិទ្យាគឺអញ្ចឹងអ
អចង់ស្ដាប់បាប៊ីឡូនខ្ញុំថតបានខ្លះខ្ញុំនឹងថតបន្តបន្តទៀតអហើយខ្ញុំនឹងមានហ្វ្រីបន្តបន្តខ្លះទៀតអូខេអខ្ញុំលើកឧទាហរណ៍មួយទៀតឧទាហរណ៍នៃភាពសម្បើមរបស់ខួរកាលមនុស្សនៅក្នុងយុគប្រម៉ាញ់ចេះតែបាំងសัตว์បេះផ្លែឈើដើម្បីរស់សេដ្ឋកិច្ចរបស់មនុស្សធ្វើតែប៉ុណ្ណឹងចិញ្ចឹមគ្រួសារប៉ុណ្ណឹងមានឡានណាមានម៉ូតូណាមានត្រាក់ទ័រមានម៉ាស៊ីនទឹកម៉ាស៊ីនភ្លើងមានម៉ាស៊ីនកាណូតកប៉ាល់ធំធំណាអត់ទាំងធ្វើខោអាវផងអត់ទាំងធ្វើស្បែកជើងផងមានផ្ទះថ្មណាទីក្រុងណាមានផ្លូវក្រាលដោយកស៊ូក្តៅថ្នល់ណាក្នុងយុគប្រម៉ាញ់មនុស្សរស់នៅក្នុងព្រៃដូចសត្វព្រៃប៉ុន្តែវឌ្ឍនភាពរបស់ខួរមកដល់យុគសម័យកសិកម្មមនុស្សចេះធ្វើកសិកម្មធ្វើតាមធម្មជាតិប៉ុន្តែដល់ទូយុគសម័យឧស្សាហកម្មខួររបស់មនុស្សវិវត្តមកតង់ទៀតមកខួរចេះផលិតគ្រឿងចាក់គ្រឿងតំណែងយើងមើលតាមឃ្លាំងតាមកន្លែងរោងជាងរោងម៉ាស៊ីនអីមិនហ្នឹងយើងឃើញទៅតាមអដែងសាដេប៉ូអីមិនកន្លែងជាងកឡុងជាងសពអីយ៉ាងសពជាងឃើញខួររបស់មនុស្សវាដេញតាមហើយដល់លើវាផ្ទុះហើយវាផ្ទុះនៅណានោះឯងផ្ទុះនៅទ្វីបអឺរ៉ុបណាប៉ុន្តែវាហូរមកដល់ប្រទេសទាំងឡាយនៃទ្វីបអាស៊ីយិតខួររបស់ពួកមនុស្សអាស៊ីកើនឡើងដែរបូកទាំងខួររបស់កម្ពុជាដេញឡើងតាមនឹងដែរហើយយើងអត់រៀនផងភាកច្រើនគ្រាន់តែទិញយកមកប្រើឯងហើយស្រាប់តែចេះជួសជុលចេះធ្វើចេះបើកការ៉ាស់ឡានជាងឡានមើលការ៉ាស់ព្រៀតពេញចេះធ្វើឡានបើខ្វះតែការអប់រំមួយទៀតឯងបើសិនជាអ្នកកាន់រដ្ឋបកើតវិស័យមួយហ្នឹងវិស័យជំនាញអាហ្នឹងឲ្យខ្លាំងគឺខួររបស់ខ្មែរចេញវឹកខួររបស់មនុស្សទូទៅក៏ដូចតែគ្នាអញ្ចឹងយើងអានឹងក៏អាចទិញតំណែងគេទិញកុំព្យូទ័រគេយកមកប្រើទិញឡានម៉ូតូសម្រាប់កើតក្រាស់ឡានក្រាស់អីឲ្យចេះធ្វើម៉ាស៊ីនចេះធ្វើសពបែបយ៉ាងបកកែចងក់ខួរភាពបកកែរបស់ខួរវានៅគាត់ណចំហាយគេសោះអត់បានរៀនផងវានៅសល់អីមួយរុញខួរឡើងលើការផ្ទុះយកមួយទៀតផ្ទុះយកព័ត៌មានវិទ្យាផ្ទុះនៅអឺរ៉ុបណានោះលើ Bill Gates Mark Zuckerberg Google នៅទ្វីបអឺរ៉ុបទ្វីបអាមេរិកណានោះប៉ុន្តែលើខ្មែរយើងជាងអ៊ីនធឺណិត website ឯមិន developer ហើយ computer ឯមិនIT ឯងមិនដកព្រៀបពេញឃើញបដិវត្តបច្ចេកវិទ្យាផ្ទុះនៅណានោះក៏យើងទិញគេយកមកប្រើកើតទៅជាចំហាយអភិវឌ្ឍខួរមកតង់ទៀតអញ្ចឹងសរុបសេចក្តីមកខ្ញុំចង់ពុញនិយាយពីសរុបទី1គឺអាទ្រឹស្ដីឧស្សាហកម្មជនបទឧស្សាហកម្មទីក្រុងវាឲ្យផលអញ្ចឹង
ហើយវាឲ្យផលទាំងការគុតគង់ទំនិញឲ្យគ្នាទៅវិញទៅមកលើភពផែនដីរវាងអ្នកជនបទនិងអ្នកទីក្រុងហើយវាឲ្យផលខាវឌ្ឍនភាពរបស់ខួរហើយដល់ខ្ញុំលើកអំពីទ្វីបដែលបច្ចេកវិទ្យាកើតនៅជើងមេឃឯណាប៉ុន្តែផលិតផលវាដើរដល់មកដល់កន្លែងណាគឺវានាំបច្ចេកវិទ្យាមកដល់ហ្នឹងនាំវឌ្ឍនភាពរបស់ខួរមកដល់តំបន់ហ្នឹងដែរឧទាហរណ៍មួយទៀតមនុស្សលោកក្នុងយុគបុរាណគឺចេះតែប្រមាញ់ក្នុងយុគកសិកម្មចេះធ្វើតែកសិកម្មដល់ក្នុងយុគឧស្សាហកម្មចេះធ្វើទំនិញឧស្សាហកម្មឆ្លងយុគចូលព័ត៌មានវិទ្យាចេះធ្វើទំនិញព័ត៌មានវិទ្យាចេះលក់ផលិតផលអ៊ីនធឺណិត website ទូរស័ព្ទកុំព្យូទ័រ IT មិនព្រៀបអញ្ចឹងនេះជាឧទាហរណ៍ច្បាស់ទាញនឹងវឌ្ឍនភាពរបស់ខួរអាចបដិបត្តិផលនៃឧស្សាហកម្មទីក្រុងផលនៃឧស្សាហកម្មជនបទផលនៃវឌ្ឍនភាពបច្ចេកវិទ្យាវាឲ្យផលមួយទៀតវឌ្ឍនភាពរបស់ក្បាលវឌ្ឍនភាពរបស់ក្បាលគឺជាដើមទុនទៅកោះទំនិញសេដ្ឋកិច្ចយកមកគត់គង់ផែនដីខួររបស់មនុស្សអាចបដិបត្តិទំនិញទាំងអស់ចេញពីភពផែនដីចេញពីមនុស្សអ្នកបកើតមនុស្សគឺចេញពីខួរអ្នកបកើតអញ្ចឹងការអភិវឌ្ឍខួរគឺជារឿងទី1ខួរសិតតែអាចអភិវឌ្ឍបានអភិវឌ្ឍទៅស្អីទៅអញ្ចឹងអភិវឌ្ឍខាងហេរញ្ញវត្ថុទៅខាងហេរញ្ញវត្ថុសរុបសេចក្តីមកគឺចង់និយាយអញ្ចឹងអញ្ចឹងខ្ញុំសង្ខេបដល់ខ្លីគឺប៉ុណ្ណឹងអរគុណបាទជំរាបសួរសុខទាសូមជួយ share ម្នាក់មួយផងខ្ញុំខំចំណាយការហត់នឿយយើងក៏ជួយមកផាច់ផង